អង្គឥឡូវនេះមានព័ត៌មានថ្មីមួយកំពុងតែផ្ទុះនៅក្នុងបណ្ដាញ ហ្នឹងហើយ អង្គឥឡូវនេះមានព័ត៌មានថ្មីមួយកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គមមួយថាមានអ្នកចែកចាយថាដូចជារូបនេះព្រះអង្គកណាមានទទួលពីអគ្គនាយិកាដែលជាភរិយារបស់កណាផ្ទាល់តែម្ដងដឹងថាកណាចុះមកនោះគឺមានដូចថាព្រះអង្គកំពុងតែអង្គុយកំពុងតែគង់អញ្ចឹងស្រាប់តែដូចមានបារមីហោះឡើងព្រះអង្គសូមឲ្យសូមមើលទាំងអស់គ្នាបាទសូមសូមឲ្យបាទបាទសូមសូមមើលសូមមើលទាំងអស់គ្នាកុំឲ្យតែចេះថាហើយតើរូបនេះជាកាត់តឬយ៉ាងណាចាំចាំមើលណាដល់ពេលឃើញខ្លួនព្រះអង្គដូចដូចមានដកដកកំពុងតែផ្ទុះតែម្ដងព្រះអង្គក្នុងបណ្ដាញសង្គមឃើញទេឃើញឃើញបាទរូបនេះដូចនេះកណាកណាបង្ហាញផ្ទាល់តែម្ដងព្រះអង្គកណាបង្ហាញផ្ទាល់រូបនេះនេះដូចឃើញព្រះអង្គគង់ចឹងទៅហើយដូចជាបច្ចេកទេសកាត់តយ៉ាងណាទេថាព្រះអង្គដូចព្រះអង្គដូចជាមានរិទ្ធបារមីខាងព្រះអង្គដក បកាយឡើង បកាយឡើងហើយនេះជាចេតនារបស់អ្នកលេង Facebook ឬក៏ព្រះអង្គមានបារមីតាមថែសំដែងអភិនិហាព្រះអង្គ លោកចង់សួរអញ្ចឹងទេ តាមពិតទៅมันមានអភិនិហាអីទេលោក ណា គ្រាន់តែការបំរែបំរួលរាងកាយមនុស្សធម្មតាលោកអង្គុយមួយភ្លែតប្រែ3ដងខ្ញុំកណាអង្គុយតាំងពីព្រឹកទល់យប់យប់ទល់ព្រឹកមិនឲ្យប្រែខ្លួនខ្លះមិនកើតលោកណាហ្នឹងហើយឆ្លើយខ្លីប៉ុណ្្នឹងទៅ ព្រះអង្គកណាមានក្នុងបណ្ដាញសង្គមនឹកឡើងថាបើសម្រាប់ប្រជាជនថៃគឺគោរពព្រះអង្គណាស់ហើយព្រះអង្គក៏មានរូបថតព្រះអង្គឡប់នៅប្រទេសថៃហើយឃើញមានអ្នករាជការថៃគោរពហើយថាព្រះអង្គសុខចិត្តយាងមកនៅប្រទេសកម្ពុជាហើយគង់នៅវត្តតើព្រះអង្គមានសង្ឃិកាដើម្បីបកស្រាយជូនញាតិញោមទាំងពុទ្ធបរិស័ទចែករំលែកធម្មទានអ្នកណាទេ តាមពិតប្រជាពលរដ្ឋថៃមិនមែនទូទាំងប្រទេសអីទេខ្ញុំកណាអាត្មាភាពធ្លាប់គង់អធិស្ឋាននៅនឹងខេត្តបុរីរមย์អំភើមឿងតំបន់បាងយ៉ាងមូ15បានគោកច្រើនហ្នឹងហើយកាលណាទៅនៅទៅប្រជាជនគេហ្នឹងធម្មតាទេក៏គេមានអធិស្ឋានគោរពគោរពច្រើនណាយើងទទួលស្គាល់ថាអញ្ចឹងហ្នឹងហើយចៅគណៈអំភើចៅឲ្យស្រុកក្តីចៅឲ្យខេត្តក្តីលោកឲ្យតម្លៃយើងគោរពយើងហើយព្រះមន្ត្រីសង្ឃតាំងពីថ្នាក់ក្រោមទៅគឺអនុគុណទាំងជាង20ស្រុករបស់ខេត្តបុរីរមย์ហ្នឹងក៏លោកគោរពអធិស្ឋានរបស់អាត្មាទៅវិញទៅមកចៅគណៈចង្វាត់តាំងទៅពីលោកឪលឿងដែលបានចូលសង្គតនៅប្រហែលមួយឆ្នាំមុននោះក៏លោកគោរពឲ្យតម្លៃលោកតាកែវក៏លោកគោរពឲ្យតម្លៃយើងហើយដល់តាណាត់ក្រោយនេះព្រះរាជរិសាលសិទ្ធិចៅគណៈចង្វាត់បុរីរមย์ក្រោយនេះក៏លោកឲ្យតម្លៃយើងហើយតែគេគោរពនឹងព្រោះតែសារកាលមុននឹងខ្ញុំកណាគេលើកតង្កើងទៅគ្រូបរៀនខ្មែរទៅគេនោះណាថៃនេះចង់ចេះខ្មែរតែនេះចង់ចេះខ្មែរសូមឲ្យខ្ញុំកណាបរៀនហើយខ្ញុំកណាបរៀនចេះតែលើកពីគុណតម្លៃខ្មែរមិនហ៊ានអាចចំណុចខ្សោយរបស់ខ្មែរមិនដែលនិយាយទេបង្រៀនតែអ្វីដែលចំណុចខ្លាំងចំណុចល្អព្រោះខ្លាចអាប់អោនកិត្តិយសមុខមាត់ប្រទេសជាតិណាដល់ឃើញអញ្ចឹងហើយបានគេគោរពឲ្យតម្លៃនឹងនោះណា ព្រះអង្គតើទឹកបតីព្រះអង្គមានបតីបែបណាបានព្រះអង្គសុខចិត្តមកគង់ពីប្រទេសថៃដែលឮថាគេឲ្យធ្វើជាចៅអធិការវត្តក៏ព្រះអង្គព្រមនៅសុខចិត្តគាត់បង្រៀនបង្ហាញអ្វីពីចំណុចល្អរបស់ខ្មែរយើងហើយព្រះអង្គក៏ដល់មកគង់នៅវត្តទីកន្លែងមួយដែរអឺអឺហេតុថាព្រះអង្គដាច់ចិត្តមកគង់នៅទឹកដីខេត្តកំពង់ឆ្នាំងហើយប្រទេសកម្ពុជាយើងរហូតដល់មានញាតិញោមគ្រប់ច្រើនឡើងព្រះអង្គ ដើមរឿងគឺអាត្មាដើមដងគេឲ្យធ្វើការឲ្យគេដែរណាធ្វើជាជាមួយការចៅគណៈអំពើដល់គេសម័យកាលនោះហើយមើលទៅឃើញប្រជាពលរដ្ឋគេស្នេហាជាតិខ្លាំងពេកឃើញគេស្នេហាជាតិណាស់រហូតដល់ឆ្មាខ្មៅក៏ដោយឆ្មាក្រហមឆ្មាសក៏ដោយឲ្យតែចាប់ក៏ដោយឲ្យគេគេតម្កុំតម្កែណាដល់តែគេឃើញអញ្ចឹងសង្វេគ នៅឃើញថានៅទីនោះដូចជាមិនខ្វះខាតអីទេកិត្តិយសមុខមាត់បុណ្យស័ក្តិអីហ្នឹងក៏ដូចជាមានហើយការគោរពអាណិតស្រឡាញ់ក៏ដូចជាមានហើយតែអ្វីដែលខ្មាស់ខ្លួនឯងគឺមិនក៏មិនយកចំណេះជំនាញហ្នឹងទៅជួយដល់ខ្មែរចេះតែនឹកឃើញថាសម័យនេះហើយទៅធ្វើអាស្រមធ្វើអីទៀតធ្វើវត្តហ្មងតែសន្យាថាឥឡូវបើតាប្រកួតដីនំមកហើយដល់សង្ឃអាត្មាធ្វើវត្តតែតាម7ឆ្នាំនេះណាកាលពីហ្នឹងប្រគល់ឲ្យលោកខាងក្រោយនឹងក្រោយចាត់ចែងសន្យាគ្នាអីចឹងទៅណាឥឡូវធ្វើបាន5ឆ្នាំហើយអត់ដែលបានរែងគៀសឃោសនាអីទេត្រឹមតែគេល្បីល្បាញប្រហែលថ្ងៃឈូឆរទៅបានអស់លោកអ្នកមានសទ្ធានឹងលោកជួយកសាងបន្ថែមអីដែលវាអត់មាននោះណាឲ្យហើយចឹងទៅណាលោកណាដូចឃើញជាឲ្យចឹងទៅណាលោកណាដូចឃើញជាក់ស្ដែងមានតែមានសរសេរវាលើវិញ ប៉ុន្តែព្រះអង្គពេលដែលមានព័ត៌មានមានព័ត៌មានមិនល្អពិសេសអ្នករកលុយតាម YouTube តាម Facebook តាម TikTok បង្កើតព័ត៌មានចំណងជើងដែលធ្វើឲ្យចលាចលរហូតទៅដល់ធ្វើឲ្យមន្ទីរធម្មការខេត្តដែលកំពង់ឆ្នាំងចុះមកហើយពេលនេះតើព្រះអង្គមានបតីអអន់សពុនចិត្តថានឹងចង់វិលទៅស្រុកថៃទេព្រះអង្គ ដែលបំណងទៅស្រុកថៃហ្នឹងនឹកឃើញចង់ទៅមួយផ្លែតមួយផ្លែតទេមិនដែលនឹកឃើញចង់ទៅនៅយូរទេណាលោកណាព្រោះកើតមកជាខ្មែរអាត្មាដើរមកច្រើនហើយគ្មានដីណារស់នៅស្រួលជាងដីខ្មែរទេលោកកុំជឿទ្វីបអឺរ៉ុបក្តីទ្វីបអាស៊ីនឹងខុសទៅពីប្រទេសខ្មែរយើងជាខ្មែរទៅរស់នៅដីដទៃមិនស្រួលទេលោកលោកអ្នកដែលបានធ្លាប់រស់នៅប្រទេសគេដឹងហើយមិនស្រួលទេហើយខ្ញុំកណាអាត្មាកើតរឿងអញ្ចឹងវាអត់សៅម៉ងអីទេនៅឃើញថាអឲ្យទៅចប់ឆ្នាំទៅពីដើមនៅឃើញថា7ឆ្នាំហ្នឹងគេលោកវានៅអាឡោះអាឡៃអីចឹងទៅណាដល់តែមកដល់ឥឡូវនេះទឹកចិត្តបច្ចុប្បន្ននៅឃើញថាអទៅគ្រប់7ឆ្នាំទៅសល់តែ2ឆ្នាំទៀតទៅអាំងបានទៅភ័យវិញវាគ្មានដឹងលឺអីទៀតទេទៅដល់ភ័យទៅមានណាគេជេរទៀតណា ប៉ុន្តែឥឡូវព្រះអង្គចេះដូចជាជាក់ស្ដែងបើទោះបីជាក្នុងបណ្ដាញព័ត៌មានផ្សេងផ្សេងអឺបំពងព័ត៌មានដើម្បីគិតប្រយោជន៍ខ្លួនឯងរកលុយតាម YouTube តាម Facebook យ៉ាងណាក៏ដោយក៏ប៉ុន្តែសន្ទុះបេះដូងនៃទឹកចិត្តញាតិញោមពុទ្ធបរិស័ទវត្តខ្លះដូចថាមានសង្គ្រាមដូចថាដូចថាសាសនាធ្វើឲ្យសាសនាបែកបាក់ពុទ្ធសាសនាមានវត្តមួយទូចចំនួនហើយដែលធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរហើយក៏ដូចជាបុគ្គលខ្លះយកស្បង់ជីវរទៅក្រងដើម្បីនិមន្តបិណ្ឌបាតធ្វើឲ្យខូចសាសនាតើព្រះអង្គសង្ឃការធម្មទានទៅដល់ធ្វើម៉េចដើម្បីឲ្យពុទ្ធសាសនាយើងគង់វង្សដោយសម័យសម្ដេចសង្ឃរាជជំណាតអាចារ្យហែមជាវអឺវរៈបរោះស្នេហាជាតិជាពីដើមពីដើមពីសម័យពីសម័យយូរលង់ណាស់មកហើយដែរពុទ្ធសាសនាដើរតួសំខាន់ក្នុងការស្រង់សងជាតិ តាមពិតសប្តាហ៍ថ្ងៃពុទ្ធសាសនាយើងក៏នៅតែដើរតួសំខាន់ដែរក្រុមប្រឹក្សារាជសម្បត្តិនៅតែមានតំណែងសម្ដេចព្រះសង្ឃរាជពីរគណៈដដែលបញ្ញវន្តសង្ឃបានរៀនចេះដឹងខ្ពង់ខ្ពស់ទាំងផ្លូវលោកផ្លូវធម៌ក៏មានច្រើនមិនទាន់បាត់បង់ទេតែធម្មតាខ្មែរយើងចូលចិត្តតែរឿងល្អវាអត់ដឹងដឹងតែរឿងអាក្រក់នោះណាប្រៀបបីដូចខ្លួនសួនឧទ្យានមួយដែលសម្បូរផ្កាដែរតែខ្វះខ្មុំសម្បូររុយណារុយតតែក្លិនណាស្អុយបានទៅរោមក្លិនណាក្អូបមិនរោមទេអញ្ចឹងខ្មែរយើងនៅខ្វះត្រង់ហ្នឹងខ្វះត្រង់ថារឿងល្អមិននាំគ្នាជួយចែករំលែកអីទេមើលរំលងហួសអស់ទៅឃើញតែរឿងទោសកំហុសគ្នាចាត់ទៅវិញទៅមកបកឲ្យកើតជាបែកបាក់មិនមែនតែផ្នែកសង្គមពុទ្ធសាសនាទេផ្នែកសង្គមជាតិក៏ដោយបើខ្មែរយើងអត់រួបរួមគ្នាទេអត់សាមគ្គីគ្នាទេអត់មានមនសិការៈជួយក្នុងបព្វហេតុជាតិមាតុភូមិពិតប្រាកដទេចំណេញតែបែកបាក់គ្នានឹងឯងហើយកុំបន្ទោសរាជរដ្ឋាភិបាលកុំបន្ទោសថ្នាក់ដឹកនាំអី សម្រាមដែលគេចោលមិនមែនរត់ចោលទេចាប់ដើមពីប្រជាជនម្នាក់ចឹងបើខ្លួនយើងម្នាក់តាំងខ្លួនជាបុគ្គលល្អប្រឹងសិក្សារៀនសូត្រទាំងក្បួនខ្នាតផ្នែកពុទ្ធសាសនាចំណេះវិជ្ជាផ្នែកវិទ្យាសាស្ត្រចំណេះជំនាញឲ្យច្បាស់យើងអត់អញ្ចឹងទៀតទេណាលោកណាជាចុងក្រោយសូមសំណូមពរថាឲ្យខ្មែរទាំងអស់រួបរួមគ្នាកុំបែកបាក់គ្នាដោយរឿងបន្តិចបន្តួចនឹងនាំឲ្យបែកបាក់គ្នាជាពួកជាក្រុមខ្មែរយើងកំសត់គេដែរសូមឲ្យបានសាមត្រានទៅវិញទៅតែការរួបរួមគ្នានេះលោកណា សាធុ សាធុសាធុអឺកណ្ដាសូមថ្លែងអរព្រគុណព្រះអង្គដែលបានផ្ដល់កិច្ចសម្ភារខ្លីតកតងការបកស្រាយជុំវិញខ្លះ។